អាកាសធាតុភពផែនដីតែតែមានការប្រែប្រួលប៉ុន្តែជាធម្មតាការប្រែប្រួលនេះកើតមានក្នុងព្រំដែនកំណត់ដែលគេអាចព្យាករបានព្រំដែនទាំងនោះកំពុងតែបានរំលោភបំពាននៅទូទាំងពិភពលោកនាពេលបច្ចុប្បន្នពិភពលោកកំពុងតែឡើងកម្ដៅយ៉ាងលឿនជាងពេលណាណាទាំងអស់ក្នុងអំឡុងពេល10000ឆ្នាំចុងក្រោយនេះទស្សវត្សឆ្នាំទី90គឺជារយៈពេលដែលក្តៅជាងគេក្នុងសហស្សវត្សចុងក្រោយនេះជាផលវិបាកគឺកំណើនដ៏គួរឲ្យភ្ញាក់ផ្អើលនៃបាតុភូតអាកាសធាតុមិនប្រក្រតីហើយខែសាហាវបច្ចុប្បន្នតំបន់ទំនាបទាំងឡាយកំពុងតែប្រឈមនឹងគ្រោះទឹកចំនួនបណ្ដាលមកពីព្យុះភ្លៀងជាញឹកញាប់កំណើនសីតុណ្ហភាពពេលយប់បានធ្វើឲ្យឡើងយ៉ាងរហ័សនៅករណីជំងឺគ្រុនចាញ់និងនាំឲ្យធ្លាក់ចុះទិន្នន័យផលដំណាំស្បៀងដូចជាស្រូវជាដើមការរលាយផ្ទាំងទឹកកកបានគំរាមកំហែងដល់ការផ្គត់ផ្គង់ទឹកសាបដល់ប្រជាជនរាប់ពាន់លាននាក់និងបានធ្វើឲ្យនីវ៉ូទឹកសមុទ្រកើនឡើងអ្នកនយោបាយកាន់តែមានការព្រួយបារម្ភហើយនៅឆ្នាំ1988បានរួមគ្នាបង្កើតក្រុមប្រឹក្សាមួយដែលមានសមាជិកជាអាកាសធាតុវិទូល្បីៗរបស់ពិភពលោកជាច្រើនអ្នកដើម្បីស្វែងរកពីមូលហេតុអំពីអ្វីដែលបានកើតឡើងចាប់តាំងពីពេលនោះមកក្រុមប្រឹក្សាអន្តររដ្ឋាភិបាលស្តីពីការប្រែប្រួលអាកាសធាតុបានសន្និដ្ឋានថាបណ្ដាឧស្ម័នដែលភាយចេញពីរថយន្តរោងចក្រនិងស្ថានីយ៍ថាមពលដូចជាឧស្ម័នកាបូនិកជាប្រភពដែលប្រែប្រួលអាកាសធាតុផែនដីយើងកំពុងតែឃើញថាបាតុភូតអាកាសធាតុដែលពីមុនធ្លាប់មានម្ដងមកកាលក្នុងមួយសតវត្សឥឡូវកើតមានរៀងរាល់ឆ្នាំមនុស្សភាគច្រើននិងអ្នកវិទ្យាសាស្ត្រជឿថារឿងរ៉ាវទាំងនេះបណ្ដាលមកពីផែនដីឡើងកម្ដៅដូច្នេះយើងត្រូវធ្វើសកម្មភាពឆ្លើយតបដើម្បីអនាគតមនុស្សជាតិមានឧស្ម័នផ្ទះកញ្ចក់សំខាន់ចំនួន6គឺអូស្មန်ឌីអាសូតម៉ូណូអុកស៊ីនអូស្មန်មេតានអូស្មန်អ៊ីភ្លុយអារ៉ូកាបុនអូស្មန်ពែភ្លុយអារ៉ូកាបុនអូស្មန်ស៊ុលអេសាភ្លុយអារីតអូស្មန်កាបូនិកអូស្មန်កាបូនិកភាយចូលក្នុងបរិយាកាសតាមរយៈការដុតប្រេងឥន្ធនៈនិងខ្ទុំថ្មអូស្មန်កាបូនិកមានចំនួន 85% នៃអូស្មန်ផ្ទះកញ្ចក់សរុបដែលបានភាយចូលក្នុងបរិយាកាសរបាយការណ៍របស់ក្រុមប្រឹក្សាអន្តររដ្ឋាភិបាលស្តីពីការប្រែប្រួលអាកាសធាតុបានទទួលស្គាល់ថាកំហាប់អូស្មန်ផ្ទះកញ្ចក់នៅក្នុងកម្រិតល្មមមួយផ្ដល់នូវសារៈប្រយោជន៍ដល់ពិភពលោកដែលវាជួយរក្សាកម្ដៅសមល្មមសម្រាប់ផែនដីប៉ុន្តែបើកំហាប់អូស្មန်ផ្ទះកញ្ចក់មានច្រើនហួសហេតុនោះបណ្ដាលឲ្យមានការកើនឡើងនៃសីតុណ្ហភាពពិភពផែនដីអ្នកដឹកនាំពិភពលោកភាគច្រើនបានទទួលស្គាល់ថាមានផលតាវិជាសាស្ត្រប្រកបប្រជានៅទីនេះដែលកត្តានេះនាំឲ្យមានសន្និសីទស្តីពីបរិស្ថាននៅទីក្រុងរីយ៉ូដើម្បីបង្កើតអនុសញ្ញាក្របខ័ណ្ឌសហប្រជាជាតិស្តីពីការប្រែប្រួលអាកាសធាតុចាប់តាំងពីជំនួបកំពូលនៅរីយ៉ូមតុលបច្ចុប្បន្នមានប្រទេសចំនួន189បានផ្ដល់សេចក្តីបានដល់អនុសញ្ញានេះគោលបំណងរួមគឺដើម្បីធានាស្ថិរភាពនៃកំហាប់ផ្ទះអូស្មန်កញ្ចក់ក្នុងបរិយាកាសក្នុងកម្រិតមួយដែលអាចបញ្ជាគ្រោះថ្នាក់ដល់មនុស្សបកកដល់ប្រព័ន្ធអាកាសធាតុប៉ុន្តែមានភាពខុសគ្នាយ៉ាងខ្លាំងរវាងការបញ្ចេញអូស្មန်ផ្ទះកញ្ចក់នៅបណ្ដាប្រទេសឧស្សាហកម្មជឿនលឿននិងប្រទេសកំពុងអភិវឌ្ឍក្នុងឆ្នាំ1990ដែលជាឆ្នាំគោលសម្រាប់ការវាស់វែងអូស្មန်កាបូនិកសហរដ្ឋអាមេរិកដែលមានប្រជាជនតែ 4% នៃចំនួនប្រជាជនពិភពលោកបានបញ្ចេញអូស្មန်ផ្ទះកញ្ចក់ដល់ទៅ 36% នៃការបញ្ចេញសរុបសពថ្ងៃនេះទ្វីបអាហ្វ្រិកទាំងមូលដែលមានប្រជាជនលើសហរដ្ឋអាមេរិក3ដងបញ្ចេញអូស្មန်កាបូនិកតែ 1.6 ប៉ុណ្ណោះនៃបរិមាណដែលសហរដ្ឋអាមេរិកបានបញ្ចេញដោយសារតែមានភាពខុសគ្នាខ្លាំងក្នុងការបញ្ចេញអូស្មန်ផ្ទះកញ្ចក់បែបនេះទើបមានការទទួលស្គាល់នូវគោលការណ៍ទទួលខុសត្រូវរួមតែក្នុងកម្រិតផ្សេងគ្នាដែលមានន័យថាបណ្ដាប្រទេសឧស្សាហកម្មជឿនលឿនត្រូវដឹកមុខក្នុងការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុពិធីសាតូក្យូដែលបានអនុម័តនៅទីក្រុងតូក្យូនៃប្រទេសជប៉ុនក្នុងខែធ្នូឆ្នាំ1997បានដឹករើឲ្យប្រទេស